បាទសូមគោរពដល់ជ្រាបសួរដល់បងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូមេរៀនយើងជាបន្តទៀតនៅក្នុងវីដេអូនេះខ្ញុំនឹងសូមធ្វើការបង្ហាញបងប្អូនអំពីចំណុចមួយសំខាន់ជាបន្តទៀតគឺទាក់ទងជាមួយនឹងការປັບປ rass shortcut របស់ Windows ចឹងដឹងខ្លឹមសារនឹងអត្ថន័យនៃមេរៀនមានអត្ថន័យបែបណានោះសូមអរជួលទៅតាមដានជាមួយគ្នាតែម្ដង shortcut នៅក្នុងការប្រាស្រ័យវីនដូក៏ដូចជាការប្រាស្រ័យនៅក្នុងកម្មវិធីផ្សេងៗគឺវាមានសារៈសំខាន់ដើម្បីជួយពន្លឿននៃការងាររបស់យើងឲ្យមានភាពលឿនជាងមុនបាទដូច្នេះហើយបានដូចយើងត្រូវការស្គាល់នៅ shortcut មួយចំនួននៅក្នុងពេលនេះខ្ញុំសូមបង្ហាញនៅ shortcut មួយចំនួនសម្រាប់បងប្អូនទាំងអស់គ្នាដើម្បីនឹងយើងអាចយកទៅប្រើប្រាស់បានអឺជាបឋមខ្ញុំបាទសូមបើកនៅកម្មវិធីមួយសិន អកម្មវិធីនេះគឺខ្ញុំសូមប្រើប្រាស់កម្មវិធីអឺ Notepad តែម្ដងដើម្បីបើកកម្មវិធី Notepad គឺខ្ញុំសូមចុចចូលតាម Run វិញអញ្ចឹងដើម្បីបើក Run គឺខ្ញុំចុចលឺ Windows Key បន្ទាប់មកខ្ញុំចុចលឺអក្សរ R នៅពេលនោះវានឹងលោតផ្ទាំងមួយចេញមកបែបនេះហើយនៅក្នុងប្រឡោះនេះគឺខ្ញុំសូមវាយពាក្យថា Notepad បាទបន្ទាប់មកខ្ញុំចុច OK ឥឡូវខ្ញុំបានផ្ទាំង Notepad មួយឧទាហរណ៍ថាប្រសិនបើខ្ញុំ សរសេរពាក្យមួយឃ្លាខ្ញុំខ្ញុំសរសេរថា I love Cambodia I love Cambodia ឥឡូវខ្ញុំបានប្រយោគមួយឃ្លានេះហើយឧទាហរណ៍ថាខ្ញុំចង់ copy ប្រយោគនេះឲ្យបានមួយប្រយោគបន្ថែមទៀតអញ្ចឹងខ្ញុំទីមួយគឺខ្ញុំត្រូវ select លើប្រយោគនេះបន្ទាប់មកខ្ញុំត្រូវ mouse ស្ដាំទៅលើប្រយោគនេះហើយខ្ញុំយកពាក្យថា copy ប៉ុន្តែបើសិនអ្នកខ្ញុំ copy តាមបែបនេះ ខ្ញុំមិនទាន់ប្រើប្រាស់សតខាត់តលហើយទេឥឡូវខ្ញុំសូមប្រើម៉ៅដើម្បីបង្ហាញបងប្អូនខ្ញុំ copy ខ្ញុំម៉ៅស្ដាំខ្ញុំយកពាក្យថា copy បន្ទាប់មកខ្ញុំសូមចុចបន្ទាត់ឧទាហរណ៍ថាខ្ញុំចង់ copy ទុកកន្លែងនេះអញ្ចឹងខ្ញុំម៉ៅស្ដាំបន្ទាប់មកខ្ញុំយកពាក្យថា paste ម្ដងបាទ paste នៅពេលនោះខ្ញុំទៅតុលបាននៅប្រយោគថ្មីមួយទៀតគឺ I love Cambodia តដាល់ឧទាហរណ៍ថាឥឡូវនេះខ្ញុំចង់ copy I love Cambodia ម្ដងទៀតម្ដងនេះខ្ញុំប្រើ keyboard ម្ដង បាទអញ្ចឹងខ្ញុំឆ្លឡាច់សិនខ្ញុំឆ្លឡាច់នៅលើប្រយោគនេះបន្ទាប់មកខ្ញុំខ្ញុំអត់ប្រើ마우스ស្ដាំ copy ទេទីទេគឺខ្ញុំប្រើ keyboard ម្ដងដើម្បីប្រើ keyboard គឺបងប្អូនមើលនៅលើ keyboard របស់បងប្អូនហើយដើម្បី copy គឺយើងចុចលើ control បន្ទាប់មកគឺចុចលើអក្សរ C ត្រូវចំណាំថាយើងចុច control ហ្នឹងយើងអត់ទាន់ប្រឡែងទេណាបងប្អូនយើងអត់ទាន់ប្រឡែងទេគឺយើងចុច control ឲ្យជាប់បន្ទាប់មកគឺយើងចុចអក្សរ C នៅពេលនោះយើងនឹងបាន copy បាទយើង copy រួចហើយបន្ទាប់មកយើងចង់ copy ទុកនៅកន្លែងណាឧទាហរណ៍ថាខ្ញុំចង់ copy ទុកនៅកន្លែងនេះអញ្ចឹងខ្ញុំចុចលើខ្ញុំចុចលើ control a so v ដើម្បី paste បាទ control a so v នៅទីនោះយើងនឹងបាន1ឧទាហរណ៍ថាខ្ញុំចង់ផេមួយទៀតអញ្ចឹងខ្ញុំចូលបន្ទាត់បន្ទាប់មកខ្ញុំជិះ control a so v ម្ដងទៀតខ្ញុំបានមួយប្រយោគទៀតខ្ញុំចង់ផេមួយទៀតខ្ញុំចង់បន្ទាត់ខ្ញុំជិះ control a so v ម្ដងទៀតនោះខ្ញុំនឹងផេស្បានមួយទៀត នេះគឺជាការសតខាត់របស់ Facebook ដូច្នេះហើយការដែលយើងប្រើប្រាស់សតខាត់គឺវាបដលនៅលក្ខណៈងាយស្រួលសម្រាប់យើងបែបហ្នឹងគឺលឿនមែនតើណាបាទលឿនមែនតើហើយខ្ញុំសូមបង្ហាញសតខាត់ដល់បងប្អូនមួយទៀតឧទាហរណ៍ថាបើសិនជាបងប្អូនក្លិចមកមឺនុយខាងលើនេះមឺនុយខាងលើនេះគឺវាមានពាក្យ file មាន edit មាន format មាន view មាន help អីជាដើមឧទាហរណ៍ថាបើសិនបងខ្ញុំចុចនៅលើ file បងប្អូននឹងឃើញមានពាក្យមួយគេដាក់ថា save បាទ save save នេះគឺយើងប្រែថារក្សាទុកណាបាទរក្សាទុកអញ្ចឹងបើសិនតែខ្ញុំចុចលើ save នេះយើងនឹងបានផ្ទៀងមួយដើម្បីនឹងយើងរក្សាទុកឯកសាររបស់យើងបាទហើយ save នេះផងដែរដើម្បីដើម្បី save គឺយើងចុចលើ file យើងចុចលើ save ប៉ុន្តែខ្ញុំខ្ញុំមិនចង់ប្រាមាយទេគឺខ្ញុំចង់ប្រាខីបອດ shortcut វិញដើម្បីប៉ុនលឿនការងាររបស់ខ្ញុំដូចជាខ្ញុំអាចចុចលើ control + s ប្រសិនបើបងប្អូនក ැල េចមកមើលក្នុង menu របស់គេនេះគាត់គេមានដាក់ឲ្យយើងដែរគឺនេះ Control បូកជាមួយនឹងអក្សរ S បាទឥឡូវខ្ញុំចុច Control អក្សរ S តែម្ដងអឺ Control បូកជាមួយនឹងអក្សរ S នៅពេលនោះយើងនឹងទទួលបាននៅផ្ទាំងមួយដែលគេលូតបង្ហាញយើងកន្លែងអាចឲ្យយើង save រក្សាទុកនៅឯកសាររបស់យើងបានផងដែរឥឡូវនេះឧទាហរណ៍ថាខ្ញុំរក្សាទុកឯកសារនេះទៅចុះអញ្ចឹងខ្ញុំអឺក្នុងផ្ទាំងនេះកន្លែងចំណុចលើនេះគឺគេឲ្យយើងរើសទីតាំងឥឡូវនេះខ្ញុំសន្មតថាខ្ញុំទុកនៅលើ desktop ទៅចុះបាទ desktop ទៅចុះ ហើយបន្តមកខ្ញុំដាក់ឈ្មោះឲ្យឯកសាររបស់ខ្ញុំឧទាហរណ៍ថាឯកសារខ្ញុំនេះខ្ញុំសូមដាក់ឈ្មោះថា abc បាទដាក់ឈ្មោះថា abc បន្តមកគឺខ្ញុំចុចនៅលើពាក្យថា save នៅទីនោះខ្ញុំបានរក្សាឯកសាររបស់ខ្ញុំទុករួចហើយបាទឥឡូវនេះខ្ញុំបើក notepad សាថ្មីខ្ញុំសូមបើក notepad សាថ្មីខ្ញុំបើក run ខ្ញុំវាយ notepad ចូលកន្លែងនេះខ្ញុំចុច okay បន្តមកគឺខ្ញុំទទួលបានផ្ទះទាំងបែបនេះ ឧទាហរណ៍ថាខ្ញុំចង់បើកនៅអ្វីដែលខ្ញុំបានរក្សាទុកពីមុនយកមកប្រើវិញអញ្ចឹងខ្ញុំចុចនៅលើ file ហើយខ្ញុំយកពាក្យថា open បាទខ្ញុំយកពាក្យថា open នៅពេលនោះយើងនឹងអាចបើកនៅ file របស់យើងដែលយើងបានរក្សាទុកពីមុនប៉ុន្តែខ្ញុំមិនចង់បើកតាមរយៈ file ចុចយ៉ាង open ទេគឺខ្ញុំចង់ប្រើ shortcut ពេញខ្ញុំចង់ប្រើ shortcut អញ្ចឹងបើសិនជាបងប្អូនមើលនៅក្នុងកន្លែងមនុយរបស់គេនេះគឺគេមាន shortcut នៅខាងមុខឲ្យយើង open នេះគឺតំណាងឲ្យ control បូកជាមួយនឹងអក្សរ o o ហ្នឹងគឺតំណាងឲ្យ open ហ្នឹងឯងបាទអញ្ចឹង control អក្សរ o ឥឡូវយើងចូលដូចជាមួយគ្នាយើងចុច control បូកជាមួយនឹងអក្សរ o នៅពេលនោះវានឹងលោតផ្ទាំងមួយគឺផ្ទាំង open នេះផ្ទាំង open នៅកន្លែងនេះអញ្ចឹងយើង បន្ទាប់មកយើងរើសឈ្មោះឯកសាររបស់យើងតើយើងចង់រើសយកឯកសារមួយណាដែលយើងបើកចូលមកប្រើនេះឥឡូវនេះឯកសារយើង ABC យើងបានរក្សាទុកពីមុនណាណាឥឡូវខ្ញុំសូមបើក ABC ខ្ញុំចុចលើ ABC បន្ទាប់មកខ្ញុំចុចលើពាក្យថា open នៅពេលនោះយើងនឹងទទួលបានឯកសាររបស់យើងគឺ I <laughs> love Cambodia បាទ អានេះគឺជា shortcut ក្នុងការដែលយើង open ក្នុងការដែលយើងបើកឥឡូវនេះខ្ញុំសូមជុលមួយទៀតបើសិនបងប្អូនក្លេកមកមើលជាមួយខ្ញុំជាបន្តទៀតនៅក្នុង file ដដែលនៅក្នុង file នេះបើសិនជាបងប្អូនចេញ data file បងប្អូននឹងឃើញពាក្យមួយគេដាក់ពាក្យថា new ពាក្យ new នេះគឺនៅលើគេតែម្ដងពាក្យ new នេះគឺមានន័យថាយើងបើកផ្ទៀងការងារថ្មី យើងការងារនេះជាផ្ទៀងការងារចាស់របស់យើងឥឡូវនេះឧទាហរណ៍ថាខ្ញុំចង់បើកផ្ទៀងការងារថ្មីយកមកប្រើអញ្ចឹងយើងចុចលើ file យើងយកពាក្យថា new បាទយើងយកពាក្យថា new ប៉ុន្តែខ្ញុំមិនចង់ប្រើប្រាស់តាមរយៈមនុយនេះទេគឺខ្ញុំចង់ប្រើប្រាស់តាមរយៈ keyboard shortcut តែក្នុង new នេះ keyboard shortcut របស់គេគឺ control បូកជាមួយនឹងអក្សរ n ត្រូវទេបងប្អូន control បូកជាមួយនឹងអក្សរ n ឥឡូវខ្ញុំជុំចុច control បូកជាមួយនឹងអក្សរ n នៅពេលនោះយើងនឹងទទួលបាននៅផ្ទៀងការងារថ្មីមួយតែម្ដងផ្ទៀងការងារចាស់វាបានរត់ទៅបាត់ហើយគឺយើងបានផ្ទៀងការងារថ្មីតាមរយៈការដែលយើងប្រើ shortcut control បូកជាមួយនឹងអក្សរ n បាទមួយទៀតឧទាហរណ៍ថាឥឡូវខ្ញុំសូមបတ်ផ្ទៀងនេះចောင်းហើយខ្ញុំសូមបើក notepad សារថ្មី window key អក្សរ r បន្ទាប់មក notepad lain នេះហើយយើងចុច okay មកបាទឥឡូវខ្ញុំសូមបើកអឯកសារចាស់ដែលខ្ញុំបានរក្សាទុកពីមុនខ្ញុំចុច control អក្សរ o បន្តមកខ្ញុំរើសយកឯកសារដែលខ្ញុំបាន save ហើយខ្ញុំចុចលើពាក្យថា open ឧទាហរណ៍ថាប្រសិនបើខ្ញុំចង់ព្រីនចាញ់ខ្ញុំចង់ព្រីនចាញ់មានតែបោះពុំឯកសារយើងនឹងចេញមកពីចេញមកខាងក្រៅវិញអញ្ចឹងយើងអាចព្រីនបានដែរគឺយើងចុចនៅលើ file កន្លែងនេះជាមួយនយនេះហើយបន្តមកបងប្អូនឃើញមានពាក្យថា print ណាឃើញពាក្យថា print អញ្ចឹងបើសិនជាបងប្អូនចុចលើ print គឺបងប្អូនអាចព្រីនចាញ់បានបោះពុំចាញ់បាន ហើយយើងរើសម៉ាស៊ីនយើងរើសអីតាមហ្នឹងទៅបាទយើងអាចព្រីនបានប៉ុន្តែកោបំណងរបស់ខ្ញុំបែបនេះខ្ញុំអត់ចង់ចុចព្រីនដោយប្រើប្រាស់ file ទេគឺខ្ញុំចង់ប្រើ shortcut តើព្រីនហ្នឹងយើងមាន shortcut ប្រើអត់ព្រីនហ្នឹងក៏យើងមាន shortcut ដូចគ្នាដែរគឺយើងបើសិនតែយើងចុចមកលើ file មិញយយើងពាកថាព្រីនមិញខាងមុខនេះ shortcut របស់គេគឺ Ctrl បូកជាមួយនឹង F អាសវ P នេះគឺតំណាងឲ្យពាកព្រីនហ្នឹងតែម្ដងអញ្ចឹងបងប្អូនចុច Ctrl F ឥឡូវខ្ញុំចូលទៅជាមួយគ្នា ខ្ញុំចុច control បន្ទាប់មកខ្ញុំចុចលើ aso p នៅពេលនោះវានឹងលោតផ្ទាំង print មកឲ្យយើង print បានដូចគ្នាដែរនេះគឺជាវិធីក្នុងការដែលយើងប្រើប្រាស់ shortcut សាមញ្ញផ្សេងសូមបញ្ជាក់ផងដែរថាយើងមាន shortcut ច្រើនទៀតណាបងប្អូនយើងមាន shortcut ច្រើនទៀតយើងមិនមែនមានតែប៉ុណ្្នឹងទេ shortcut គឺយើងមានរាប់រយឯណោះអាចទៅដល់ពាន់ក៏ថាបានដែរបាទប៉ុន្តែយើងមិនតម្រូវឲ្យយើងថាត្រូវតែចាំ shortcut ទាំងអស់ហ្នឹងទេយើង គូតែចាំ shortcut មួយចំនួនដែលយើងគិតថាចាំបាច់សម្រាប់ការងារប្រចាំថ្ងៃរបស់យើងហ្នឹងគឺយើងគូតែចាំតែម្ដងបាទដើម្បីពន្យល់លឿននៅការងាររបស់យើងអូខេឥឡូវនេះខ្ញុំសូមបង្ហាញបងប្អូននៅ shortcut ពិសេសមួយទៀតតាមបង្ហេះបង្ហាញបងប្អូន shortcut នេះគឺវាមានទូនីតិក្នុងការដែលវាផ្លាស់ប្ដូរអឺផ្លាស់ប្ដូរផ្ទៃការងារកម្មវិធីមួយពីកម្មវិធីមួយទៅកម្មវិធីមួយឧទាហរណ៍ថាខ្ញុំសូម បើកម្មវិធីមួយពីរសិនឧទាហរណ៍ថាឥឡូវនេះខ្ញុំបើកកម្មវិធីអេឡេក្រាម1បាទខ្ញុំសូមបើកកម្មវិធីទេឡេក្រាម1បន្ទាប់មកខ្ញុំសូមបើកកម្មវិធី Chrome មួយទៀតបាទខ្ញុំសូមបើកកម្មវិធី Chrome Chrome សំទោសមិនក្រូមនេះបងប្អូនណា Chrome ហើយបន្ទាប់មកខ្ញុំសូមបើកកម្មវិធី Word មួយទៀតបាទកម្មវិធី Word មួយទៀតអូខេ Word មួយទៀត អញ្ចឹងយើងឃើញថានៅលើកុំព្យូទ័រនេះយើងបើកកម្មវិធីមានឯបងប្អូនកម្មវិធីដែលខ្ញុំបើកនេះគឺមាន Telegram 1មាន Chrome 1មាន Word 1ហើយនឹងមានកម្មវិធីខ្ញុំថតសម្លេងនេះ1ហើយមាននេះ Notepad ឲ្យខ្ញុំបានបង្ហាញបងប្អូននេះ1អញ្ចឹងយើងឃើញមានកម្មវិធីច្រើនណាដែលខ្ញុំបើក2 3 4កម្មវិធីក្នុងពេលតែមួយហើយលើនេះឧទាហរណ៍ថាខ្ញុំចង់ធ្វើការ switch បាទ switch មានន័យថាយើងខ្ញុំចង់បដូរពី ពីវត្តនេះខ្ញុំចង់ទៅឆោននៅលើ Chrome វិញប្រើនៅលើ Chrome វិញដើម្បីតែតេកតងជាមួយនឹងការងាររបស់យើងប្រចាំថ្ងៃចឹងណាអញ្ចឹងយើងអាចប្រើយើងអាចយក마 উ សមកចុចធម្មតាអញ្ចឹងក៏បានដែរមានខ្ញុំខ្ញុំចង់ឆោលើ Chrome ខ្ញុំចុចលើ Chrome ទៅខ្ញុំចង់ទៅប្រើនៅលើ Telegram ខ្ញុំចុចមើលលើ Telegram ទៅក៏យើងប្រើបានដែរប៉ុន្តែគោលបំណងរបស់យើងយើងអត់ចង់ប្រើ마 উ សទេយើងចង់ប្រើ keyboard shortcut នឹងដើម្បីរត់ទៅកាន់វាតែម្ដង ចឹងដើម្បីប្រើ keyboard shortcut បានបងប្អូនក alé កមកមើល keyboard របស់បងប្អូនហើយបងប្អូនចុចនៅលើ Alt ឲ្យជាប់កុំប្រឡែងចុចនៅលើ Alt Alt កាន់ឈ្វេងចុចនៅលើ Alt ឲ្យជាប់បន្ទាប់មកបងប្អូនចុចនៅលើ Tab បាននៅលើ Tab ចឹងបងប្អូនចុចលើ Tab ទៅឃើញនេះបងប្អូននឹងវានឹងវានឹងចេញផ្ទាំងមួយឲ្យយើងរត់ទៅកាន់ឥឡូវឧទាហរណ៍ថាយើងរត់ចង់រត់ទៅកាន់មួយណាឧទាហរណ៍ថាខ្ញុំចង់រត់ទៅកាន់ Chrome ចឹងខ្ញុំខ្ញុំចុច Tab មកយើងកុំប្រឡែង Alt ណា យើងចុច tab រហូតដល់អាហ្នឹងវារត់អូខេឥឡូវយើងរត់ដល់ chrome ហើយចឹងយើងបលែងអានៅពេលណាដែលយើងបលែងអាមកគឺវាចូលដល់ chrome តែម្ដងឧទាហរណ៍ថាឥឡូវខ្ញុំចង់រត់ទៅលើខ្ញុំចង់រត់ទៅលើ notepad ចឹងខ្ញុំចុចអាខ្ញុំចុច tab ពេលនោះវារត់ទៅអូខេឥឡូវយើងដល់ notepad ហើយយើងបលែងអាមកគឺ notepad វានឹងរត់មកឲ្យយើងនេះហើយគឺជាលក្ខណៈនៃការដែលយើងប្រើប្រាស់ shortcut គឺវាបដលនៅលក្ខណៈងាយស្រួលហើយការងាររបស់យើងលឿនផងដែរណា បានហ្នឹងហើយអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់នៅក្នុងវីដេអូនេះក៏បំណងសំខាន់គឺទាក់ទងជាមួយនឹងការប្រើប្រាស់ shortcut បាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមនេះសូមអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលាសូមព្រះយេស៊ូវគ្រីស្ទប្រទានពរ